លោកអ្នកនាងជាទីគោរពសូមបន្តទស្សនាព័ត៌មានសេដ្ឋកិច្ចកម្ពុជាទទួលបានសិទ្ធធ្វើជាម្ចាស់ផ្ទះលើវេទិកាបរិយាប័ន្នហិរញ្ញវត្ថុមេគង្គលើកទី1នៅក្នុងរាជធានីភ្នំពេញដើម្បីជួបពិភាក្សាគ្នាពីភាពទន់ខ្សោយផ្នែកហិរញ្ញវត្ថុនិងដំណោះស្រាយពីវិស័យនេះ កម្ពុជាទទួលបានសិទ្ធធ្វើជាម្ចាស់ផ្ទះលើវេទិកាបរិយាប័ន្នហិរញ្ញវត្ថុមេគង្គលើកទី1នៅក្នុងរាជធានីភ្នំពេញដើម្បីជួបពិភាក្សាគ្នាពីភាពទន់ខ្សោយផ្នែកហិរញ្ញវត្ថុនិងរកដំណោះស្រាយពីវិស័យនេះវេទិកាថ្នាក់តំបន់នេះរៀបចំដោយធនាគារជាតិនៃកម្ពុជាដែលបានធ្វើឡើងនៅថ្ងៃទី11ដល់ថ្ងៃទី14ខែកក្កដាហើយត្រូវបានបើកកិច្ចប្រជុំពេញអង្គនៅថ្ងៃទី12ខែកក្កដាដោយមានតំណាងមកពីគ្រឹះស្ថានមីក្រូហិរញ្
ំសំខាន់ៗចំពោះបរិយាប័ន្នហិរញ្ញវត្ថុដែលមានឥទ្ធិពលលើតំបន់មេគង្គការរើអាងភេទក្នុងការដំណើរការនិងប្រើប្រាស់សេវាកម្មហិរញ្ញវត្ថុវិធីសាស្ត្រខុសៗគ្នាក្នុងការផ្តល់សេវាកម្មហិរញ្ញវត្ថុនិងកម្រិតខុសៗគ្នានៃការអភិវឌ្ឍវិស័យហិរញ្ញវត្ថុក្នុងតំបន់ផលិតផលនិងសេវាកម្មប្រកបដោយគំនិតច្នៃប្រឌិតដ៏ជោគជ័យដែលមានឥទ្ធិពលលើបរិយាបន្នហិរញ្ញវត្ថុក្នុងតំបន់មេគង្គនិងរបៀបដែលអ្នកផ្ដល់សេវាកម្មហិរញ្ញវត្ថុអាចបង្កើនលទ្ធភាពការងារវិធីសាស្ត្រខុសៗគ្នាដែលរដ្ឋាភិបាលប្រើដើម្បីបង្កើតគោលនយោបាយបទបញ្ញត្តិនិងរបៀបកំណត់និងអនុញ្ញាតយុទ្ធសាស្ត្របរិយាបន្នហិរញ្ញវត្ថុថ្នាក់ជាតិទូនាទីអ្នកផ្ដល់សេវាកម្មហិរញ្ញវត្ថុក្នុងការបង្កើតសហគ្រាសមីក្រូខ្នាតតូចនិងមធ្យមនិងសហគ្រាសសម្រាប់ស្ត្រីទូនាទីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រព័ន្ធចម្រុះផ្នែកហិរញ្ញវត្ថុក្នុងការទទួលបានការប្រើប្រាស់និងផលប៉ះពាល់នៃសេវាកម្មហិរញ្ញវត្ថុសម្រាប់ព័ត៌មានសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះចាប់តាប៉ុណ្ណេះសូមបន្តនៅវគ្គក្រោយនៅព័ត៌មានផ្សេងៗ